នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កោ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំរបស់តែម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអអាគ្រីចេញមកភ្លាមអារីអាកំសាហុយសុំពេលទៅមកជួយវាដែរអាគ្រីអាចុករៃគឺពួកយើងកំពុងតែព្យាយាមរត់ទៅរកផ្ទះអ្នកស្រុកហាញ់តាតែមិនដឹងថាពេលណាទើបទៅដល់ទេតែព្រៃនេះធំណាស់រត់ចុះរត់ឡើងរកផ្ទះអ្នកស្រុកអត់ឃើញទេបងជឿថាគង់តែមានអ្នកដើរក្នុងព្រៃនេះរវល់រកអីទេសំឡាញ់ម៉ាក់ធ្វើឲ្យកូនលំបាកហើយឲ្យម៉ាក់សុំទោសបងតោះនឹងហៅកូនចាំមកហៅមិនគេទេកូនកេងមិនលក់ទេម៉ាក់ចាំមកនឹងប៉ាមិនទាន់សម្រានទេមិនហៅកូនមកហៅនឹងប៉ានេះកំពុងតែជជែកគ្នាពីនេះពីនោះជាមួយនឹងកូននឹងណាដើម្បីកុំឲ្យកូនពិបាកចិត្តហើយកុំឲ្យបារម្ភទៀតអីធ្វើឲ្យប៉ាម៉ាក់ពិបាកហើយឲ្យកូនសុំទោសប៉ាម៉ាក់ពិបាកចិត្តរឿងអីទៅរឿងកូនមែនទេកូនចាំមើលឈប់គិតទៅណាកូនរឿងវាកើតឡើងដល់ថ្ងៃនេះទៅហើយគិតទៅក៏មិនអាចជួយអ្វីបានដែរមានតែនាំទុកដល់ខ្លួនឈឺទេណាកូនមែនហើយកូនកាត់ចិត្តទៅណាគឺមកពីនិស័យរបស់វាទេទោះយើងចង់កែវាយ៉ាងម៉េចក៏វាមិនទៅដែរចង់គិតទេតែបាក់ភ្នែកបាក់ភ្នែកពេលណានឹកឃើញតែរឿងកូនអ
ឆ្កួតហើយម៉ាក់ប៉ាកូនមិនដឹងជាធ្វើយ៉ាងណាទេម៉ាម៉ាក់ជលរ៉ាមួយនេះតែយ៉ាងណាកូនត្រូវតែរឹងមាំណាកូនព្រោះអីកូនត្រូវប្រឈមនឹងរឿងជាច្រើនទៀតម៉ាក់កូនពិបាកចិត្តណាស់ម៉ាក់មិនអីទេស្ងប់អារម្មណ៍សិនទេកូនលីកំពុងតែមកតាមខ្ញុំហើយលោកបងវិទ្យាបានហើយហើយណាហើយឯងមកធ្វើស្អីឯងធ្វើវារត់ដូចហើយជឿនឹងបាញ់ក្បាលឯងជំនួសវាបងដនកុំមកដាក់ទោសខ្ញុំអីចាំពេលក្រោយទៅឥឡូវពលីកំពុងតែដេញតាមខ្ញុំយើងរកកន្លែងគេចខ្លួនសិនទៅលោកបងពលីហើយបាទលោកបងតាមអញអលិនតោះអលិនជប់ភ្លាមអានេះជប់ភ្លាមយើងថាជប់ភ្លាមទេជប់កំរត់ជប់ភ្លាមបញ្ញាញ់មិនបញ្ញាញ់មិនអានេះជប់ជប់ភ្លាមពីរ៉ាបញ្ញាអានេះបងមនីបងដនញាប់ឡាញ់បងដនណាស្គីមទៅបើពីណាចង់រត់ណាស្គីមទៅបងដនបងដនក៏មិនសោះដែរបងដនបងដនកុំណាណាស្គីមណាស្គីមបើចង់រត់ណាស្គីមបងដនក៏មិនសោះដែរនេះលបងជប់សិនលបងកុំសម្លាប់ពួកគេអីបើពួកគេស្លាប់ទៅយើងនឹងអស់ខែការពារឲ្យលបងហើយប៉ូលីសនឹងបាញ់រះមកយើងជាមិនខានទេអញ្ចឹងមានតែយើងចាប់គេជាចំណាប់ខ្មាំងសិនទៅលបងណាស់ហ៊ីមបងដនបងកុំសម្លាប់ពួកយើងអីទោះយ៉ាងណាពួកយើងទាំងពីរនាក់ជាបងប្អូននឹងគ្នាដែរឯងមិនមិនច្បាប់អត់ចឹងទេឯងចង់ពាក្យពាក្យអត់ព្រីម្ដងមែនទេកុំចូលមកចាប់តែឆ្កែទៅលោកប៉ូលីសតែឆ្កែទៅបើមិនចឹងទេជឿនឹងសម្រាប់ពួកគេចោលហើយបងដានកំមែងណាស់ទៀតទម្លាក់ភ្លើងចោលភ្លាមអាយមិនអាយគេច្រារួចទេពេលនេះពួកយើងពត់ឯងជាប់ហើយឆាប់តម្លាក់ភ្លើងចោលភ្លាមយើងមិនទម្លាក់ទេបើមិនចឹងពួកឯងចូលមកយើងនឹងបាញ់បំបែកបានពួកវាជាមិនខានទេបងដានបងកុំធ្វើអញ្ចឹងអីណា
ធ្វើបាបបងឌីអីណានៅឲ្យស៊ីមទេបាបមិនជុំងប់នៅស៊ីមបងមិនឌីបែនពួកជើងប្រាប់ទៅតាមម្ដងតែកុំធ្វើបាបពួកជើងអីណាភីរ៉ាអូនអញបានទេតែឯងបានទៅសារធិបប្រាប់លីហើយម៉េចក៏ពេលនេះឯងមកនៅជាមួយអញទៅវិញ